ដែរត្រឡប់ជើងអេបាយតតស្ដាំមុនមកបាយតតស្អាតនេះតាមមកចប់ទេតាប៉ះណាទីឡាក់បងពុតបាត់មួយពីរអោនអោនបាច់បាច់នេះគេខ្លើចូលគ្នាចាំបាច់ហ្នឹងបាត់គូយកអត់ដាក់ទៅដាក់ក្នុងឡានអូ3អោចូលហូនបាយនេះបាក់5តបជិះជន់មកឈរមកឃើញតើបងបាយលេងហើយទៅបាយទៅជន់បាយគូបាយបាយទេបាយទៅដល់នេះតបឡងជិះជន់មកជិះជន់ទៅណាអាចោចោជិះជន់ជិះជន់ទៅខាងណាដែរចូលជន់ទៅមួយជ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 ួយអើយបើខ្សាច់មកពីមកចាំចាំមកចាំស្គាល់មកយីទៅបោកឆ្លាក់ទៅអត់ខ្ញុំមកភ្លៀងមកចាំដល់ទៅខ្ញុំមកភ្លៀងមកមកទៅមកតាមមកមកទៀតមកទៀតមកអត់ខ្ញុំយកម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 កបាយឆោតលីយកនេះយកនេះមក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 ភឿអូបងអ្នកអាចចូលបងបងបងបាញ់ពេញតិចចាប់នេះអត់មានក្រុមមេដល់ហ៎ក្រុមមេមកបើអត់ទេចូលបងបងយកទៅយកធំនឹងអានអានបាក់ទៅចឹងចេញបាទជឿហុនទៅអផតជឿខកជឿខ្លួនហើយបាទអត់មានជន់នេះកុំធ្វើចាយបាយទៅឯងបានបាទជន់បានហើយបាទអូបាយពេលហ្នឹងឯងច្បាស់ទៅទៀតទៅដាក់ទៅដាក់ទៅទៅទៅដើមអូចាំបាទមួយមួយបាទមួយបាយអ្នកដាក់មួយនេះចាំយកមើលតែមកបាទណាចាំមកលើកចុះខ្លួនទៅទៅចុះមើលអូនមកស្គាល់លេងតាមកទៅបាយបងអង្គរៈវល់វល់សម្រាប់ចូលអូនេះចូលតៃគាត់ដួលដាក់ដាក់ទៅលើចាប់ដានទូទៀតវិញបាយតោបាយតោឈឺបាយតោថាល្អណាស់ហើយចាំមួយពីរសាច់ទៀតមកចាប់បងចូលទៅទៅទៅមកតបរះអូនលេងតាមរ៉ាសិនបាទអូតើអញទៅទៅខ້ອຍប៉ែតបាត់អូទីទីខ້ອຍសាំងដាំទីដាំហើយទីនេះវិញនៅការទៀតបើប៉ាពីទៀតនៅពេលគេតតជាងទីខ້ອຍអត់ទេទីតមហើយទៅទៅរឹងទៅពីលុកទៅពីលុកពីលុកទៅទៅលុកពីថយពីថយទៅទៅបណ្ដោយទៅសិនដៃមួយដៃគុំដៃគឺជិះដាក់ដាក់គាត់ដាក់គាត់ដាក់គាត់ស្មអូដៃនោះ
ចឹងតែមួយការទៀតឯងនិយាយតែ5បាយមកឡើងលំមកមកអត់ទាំងសាងអុយមុតទេបើតោះទៅមិនថយមួយតែមួយទៅអា2 3បើតោះទៅសិនទៅអូនឹងផ្លៃនឹងបានហើយទៅអូយអូយអូវិញវិញបីបី4 4ថយតោះតោះ1 1វិញអូតើដៃលាចេញតោះទៅនៅយកនៅនឹងបីបងអត់អត់ជាឡានបងអីទៅឡានទៅណាទៅអត់ខាន់តាជាមីខាន់ទៅខាន់ខ្លាបាទនេះញ៉ាំដល់នេះតែទៅខ្លួននេះញ៉ាំមកតែជាបងជាតែទៅមកទៅបងមកទៅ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 ហនុមានមកអីបាទនេះបងជាទៀតហើយទៅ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 ទ